ំទៅម៉ាត់ខ្លះអឺឡើងយកហើយយកពុំញុយអស្ចារ្យញ៉េញទូរនេះយកត្រូវដាក់មកផ្សេងហើយហើយមុខមុខមុខចុះវិញនេះបាទកាប្រឡែកតែកាប់រីដែរពុកនេះបាទខ្ញុំបាទសិក្សាមកបាទតែជួនលោកបាទបាទជួនដល់ជួនទៅមិនដឹងតែមកទៅចាស់ហើយលោកដល់ពុកទៅសុំទីនេះតែបានលោកយ៉ាងហ្នឹងទៅអត់ទេចេញរកទៅហ្នឹងទៅចេញរកទៅបាទចេញរកទៅទៅទៅចូលត្រឡប់ឈឹងហ្នឹងអីយ៉ាត្រូវទៅអីស្រែណាលោកទៅអីទៅចូលអូជួយពីអ្នកជួយពីអ្នកពីអ្នកអូស្វាតែគួយមកយាយបាក់ធីមវៃវៃឡាបានទៅលើអីកាគេមកដល់ខ្លួនចាប់ហើយមកដល់វាជាការទៅចាប់ឲ្យតាមគួយមកជាប់កាអូI'm gonna go get some more.
តែណៃឡើយអីមកគឺតែអញណៃចាំផាច់នឹងឯងកាចប់ហីមិនដេកឈឺទៅនេះចប់ហើយคือจากนี้ไปมึงเคลียร์อย่างนี้